lục Yuri Gagarin cứ chia mình được đầm bông kì bằng ngõ đại bàn thua đầm ná lang ti ảo cả cả họ hà nơi khăn ông ti ảo cả bỏ lục đại bàn thua lang ca bị ngay ti đọc bi khai mê xá cho năm mấy bọn bàm bộ rời học sầm muối bàn bộ rời tới rồi dạ bê mùa rồi bàm bây nế tí đời lục chi diên ảo cả vô stop rồi bọn xã hiệp sưu viết cổ lăng phán đầy bàn mùa chùm bê xa cầm chia bà vọt xá rồi bọn lục Gagarin bàn cát miền láng khăn ông xã mây đại xã rọt Amrit nâng xã hiệp sưu viết ខិតខំប្រកួតប្រជែងគ្នាយ៉ាងស្វិតស្វាញក្នុងវិស័យអវកាសពេលនោះខាងសហភាពសូវៀតក៏បានបញ្ជូនផ្កាយរណបដំបងបំផុតមានឈ្មោះថាស្ពុកនិចឡើងទៅកាន់ទីអវកាសរួចស្រេចទៅហើយកាលពីអំឡុងខែតុលាឆ្នាំ1957ផងដែរមុនការហោះហើររបស់លោកហ្គាការីនសូវៀតបានធ្វើតេស្តហោះហើរមួយនៅទីអវកាសដោយប្រើយានសារល្បងវ៉ូស្តុករួមជាមួយមនុស្សសិប្បនិម្មិតឈ្មោះអាយវ៉ាន់អាយវ៉ានូវិច នឹងសាសនាមួយក្បាលមានឈ្មោះថាវ៉ាស់ដូកាក្រោយធ្វើតេស្តនោះសហភាពសូវៀតក៏បានសម្រេចថាយានវ៉ូស្តុកអាចប្រើប្រាស់ដើម្បីនាំមនុស្សឡើងទីអវកាសបានលោកយូរីហ្គាការីនកើតនៅថ្ងៃទី9ខែមីនាឆ្នាំ1939នៅក្នុងភូមិតូចមួយដែលនៅចម្ងាយប្រមាណ100គីឡូម៉ែត្រពីទីក្រុងមូស្គូនៅវ័យជំទង់ហ្គាការីនបានឃើញយន្តហោះចម្បាំងសូវៀតធ្វើការចុះចតបន្ទាន់នៅក្បែរផ្ទះរបស់ខ្លួន ហើយពេលធំដឹងក្តីឡើងលោកបានយល់ព្រមទទួលយកឱកាសខ្លាយជាអ្នកបើកយន្តហោះយ៉ាងអន្តរាសាជាឆ្នាំ1939ហាសប្រាំហ្គាការីនក៏បានបើកយន្តហោះម្នាក់ឯងជាលើកដំបូងប៉ុន្មានឆ្នាំក្រោយមកលោកហ្គាការីនក៏បានដាក់ពាក្យស្នើសុំជ្រើសរើសជាអវកាសយានិកអ្នកបើកបរយន្តហោះចម្បាំងរុស្ស៊ីជាង200នាក់ត្រូវបានជ្រើសរើសជាបេក្ខភាពអវកាសយានិកហើយលោកហ្គាការីនដែលមានវ័យ23ឆ្នាំក៏ស្ថិតក្នុងចំណោមនោះផងដែរ នៅព្រឹកថ្ងៃទី12ខែមេសាឆ្នាំ1939យានវ៉ូស្តុកមួយបានបាញ់បង្ហោះចេញពីផែនដីជាមួយលោកហ្គាការីនមួយរយប្រាំបីនាទីក្រោយទៅដល់ទីអវកាសយានវ៉ូស្តុកមួយធ្វើដំណើរជុំវិញផែនដីបានមួយជុំនៅកម្ពស់ជាង300គីឡូម៉ែត្រពេលចុះមកផែនដីវិញដោយសារតែវ៉ូស្តុកមួយមិនមានម៉ាស៊ីនដើម្បីបន្ថយល្បឿននិងគ្មានមធ្យោបាយដើម្បីចុះចតដោយសុវត្ថិភាព លោកហ្គាការីនត្រូវរុញច្រានចេញពីយាននោះនៅកម្ពស់7គីឡូម៉ែត្រហើយប្រើឆាត់យូងដើម្បីទម្លាក់ខ្លួនមកវិញដោយសុវត្ថិភាពអវកាសយានិកសូវៀតរូបនេះបានជាប់ឈ្មោះជាមនុស្សដំបងបំផុតដែលបានឡើងទៅកាន់ទីអវកាសក្រោយបេសកកម្មនោះលោកយូរីហ្គាការីនបានក្លាយជាវីរៈបុរសរបស់សហភាពសូវៀតនិងមានឈ្មោះល្បីរន្ទឺជាអន្តរជាតិសហភាពសូវៀតមានការស្ទាក់ស្ទើរជំវិញការអនុញ្ញាតឲ្យលោកធ្វើដំណើរឡើងទៅទីអវកាសសាជាថ្មី ពីព្រោះខ្លាចបាត់បង់បុគ្គលដ៏សំខាន់របស់ខ្លួនក៏ប៉ុន្តែលោកហ្គាការីននៅតែបន្តបើកទេសយន្តហោះខាងទ័ពអាកាសសូវៀតនៅទីបំផុតនៅថ្ងៃទី27ខែមីនាឆ្នាំ1939លោកហ្គាការីនក៏បានបាត់បង់ជីវិតពេលធ្វើទេសយន្តហោះចម្បាំងមិចដ៏15មួយគ្រឿងដោយបន្សល់ទុកភរិយាឈ្មោះវ៉ាឡេទីណានិងកូនស្រី2នាក់ អំឡុងបេសកកម្មអាប៉ូឡូ11របស់ទីភ្នាក់ងារអវកាសសហរដ្ឋអាមេរិកណាសាកាលពីខែកក្កដាឆ្នាំ1969ឈ្មោះរបស់លោកហ្គាការីនក៏ត្រូវបានក្រុមអវកាសយានិកអាមេរិកបន្សល់ទុកនៅលើផ្ទៃព្រះច័ន្ទផងដែរដើម្បីជាការគោរពដល់រូបលោកយូរៗទៅសហរដ្ឋអាមេរិកនិងសហភាពសូវៀតបានចាប់ផ្ដើមធ្វើការជាមួយគ្នាជុំវិញកិច្ចប្រឹងប្រែងដើម្បីធ្វើដំណើរទៅទីអវកាសរបស់ពួកគេ បេសកកម្មរួមដំបូងបំផុតរវាងប្រទេសទាំងពីរគឺបានកើតមានឡើងនៅក្នុងឆ្នាំ 1975 ហៅថាអាប៉ូឡូសូយូសបន្ទាប់មកក្រោយការដួលរលំនៃសហភាពសូវៀត NASA បានបញ្ជូនអវកាសយានិកមួយចំនួននៃកម្មវិធីយាន Space Shuttle របស់ខ្លួនឲ្យឡើងទៅស្ថានីយអវកាសរុស្ស៊ីកិច្ចប្រតិបត្តិការនោះក៏បានបើកផ្លូវឲ្យ NASA និងទីភ្នាក់ងារអវកាសរុស្ស៊ី Roscosmos ខ្លាយជាដៃគូដ៏សំខាន់ នៅក្នុងកម្មវិធីស្ថានីយអវកាសអន្តរជាតិ ISS ដែលបានបន្តរហូតដល់សប្តាហ៍ថ្ងៃនេះ